សេវ៉ាខ្សែត្រង់បញ្ញាយកបានឲ្យស្មាត់ថៅថៅថៅបត់ត្រាវែខ្លីបាទបាំងសេវ៉ាមកចូលញ៉ាំថៅឲ្យស្មាត់ថៅគៀមកវាយបែកបាំងឲ្យស្មាត់ថៅខ្លីទៀតបាទថៅលើកទីបំផុតឡើង14ហើយបាទចាំមើលក្របនេះថាថៅថៅបាទស្រាលស្រាលយកដៃបាទកាសផ្ដាច់ចូលថ្នាក់ ឲ្យស្មាត់ថៅខ្លីទៀតបាទថៅអបកាសផ្ដាច់ទៅហើយបាទចូលថ្នាក់ញ៉ាស្មាត់ថៅសុតបាទចុងសេតនេះអូសេតនេះអូទៅហើយចូលថ្នាក់ញ៉ាធោណាចាក់ឲ្យស្មាត់ថៅអូចូលស្វេមួយបាទរោមុខស្វេបានឱកាសនេះឱកាសចូលស្វេថៅវិញលើកឲ្យស្មាត់ថៅកដាលនេះប្រឡោះបាំងមុំមែនទេបាទ12ហើយបងប្អូនយើងមកខាងថៅកែកដាលកែសិនចូលស្វេថៅឱកាសស្មាត់ថៅចូលស្វេឆ្លងទៅវិញអាយ៉ាអស់លីងបាទឥឡូវនេះឱកាសផ្ដាច់ទៅហើយចូលថ្នាក់ស្មាត់ថៅថៅច្រកមកច្រកតាមបាំងសេវ៉ាចូលញ៉ាំស្ទើអូឲ្យទៀតពីលើបាំងមកចូលស្វេថៅមកក្របឆ្លេឆ្លាពេញតារាងឱកាសពិន្ទុថៅ10បាទឥឡូវនេះ13 14វគ្គតានតឹងអឺអូយដល់មកលឿននេះសេវ៉ាលើកទៅវិញហើយបាទ14ស្មើលែងតានតឹងហើយបាទ14ស្មើនោះចូលថតញ៉ាឲ្យស្មាត់ថៅបែកបាំងយកដៃបាត់ហើយតាមស្មើពីស្មាត់ថៅបន្ទូ15ស្មើសវីវាចូលថ្នាក់ថៅឲ្យស្មាត់ថៅជាប់បាំងណែនថៅមកក្រោមនេះបាទចាល់ដែរទៀតហើយចូលកញ្ញាំស្ទើកែឲ្យស្អាតបាត់ថៅអូបាទបែកបាត់សវីវាចូលថ្នាក់រ៉ាវិញ្ញាស្មាត់ថៅទូលបាំងមកក្រោមនេះឱកាសបាទលើកតម្រឹមឲ្យដល់បាទច្រកបាំងយកបានទៀតបាទកែឲ្យស្មាត់ញ៉ាវាយដាច់មកវិញអត់សាច់ទេបាទបាទសេវ៉ាចូលថ្នាក់អូសេវ៉ាចូលកញ្ញាំស្ដាំល្អណាស់បាទញាក់ឆ្វេងគាត់បាំងណែនមកក្រោមនេះបាទសវីចូលថ្នាក់បញ្ញាឲ្យស្មាត់ថៅថៅស្រាលស្រាលលើបាំងនោះបាទលើនេះសេវ៉ាចូលថ្នាក់ម៉ូវេកែឲ្យស្អាតបាទផ្លាប់ចូលសវេឱកាសឲ្យពីស្មាត់ថៅជាប់បាំងណែនសេវ៉ាចូលថ្នាក់ញ៉ាថៅថៅផ្ទះខ្សែត្រង់បើឱកាសតាមស្មើគូនេះស្វិតស្វាញចុងសេចបងប្អូនចូលថ្នាក់ឲ្យស្មាត់ថៅស្រាលបាទដាច់ចកេះបាត់ហើយសវីអូស៊ីសេវ៉ាសាច់បាត់ទៅហើយ។